បាទសូមស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់ Channel រៀននាទីសាជាថ្មីម្ដងទៀតបាទថ្ងៃនេះខ្ញុំមានព័ត៌មានមួយសម្រាប់ចែកជូនអ្នកទាំងអស់គ្នាអូខេឥឡូវខ្ញុំសូមប្រាប់ចុះគឺថាខ្ញុំបាន install Microsoft Word 1បាទនៅ2019នេះអញ្ចឹងនៅក្នុង Microsoft Word 2019នេះវាមានចំណុចសំខាន់ដែលយើងទាំងអស់គ្នាណែអីគួរតែដឹងណាអញ្ចឹងចំណុចសំខាន់វាមានច្រើននៅក្នុងនឹងនេះនេះកន្លែង insert អញ្ចឹងវាមាន icon យ៉ាងច្រើននៅអ្វីដែលវា update ណាគឺល្អមែនទេណានេះវាមានច្រើន icon បាន update នៅក្នុងណា the office word 2019ហ្នឹងគឺវា update មកឃើញ icon ច្រើនមែនទេបានអញ្ចឹង icon នៅកន្លែងនេះនេះកន្លែង insert icon វាមានច្រើននេះ picture skin shot ហើយនឹង 3D ជាពិសេស 3D ណាចឹងនេះខ្ញុំគិតថាបង្ហាញតិចទេឥឡូវខ្ញុំមើល 3D អញ្ចឹងកន្លែងនេះគឺមាន 3D ច្រើនមែនទេណាឥឡូវឧទាហរណ៍ទៅខ្ញុំយកមនុស្សម្នាក់នេះចុះធ្វើជា 3D អញ្ចឹងនៅកន្លែងនេះសំខាន់ណាបើយើងធ្វើ 3D ឥឡូវខ្ញុំចូល 3D មកនេះឃើញទេសិតតរូប 3D ទាំងអស់ឥឡូវឧទាហរណ៍ថាខ្ញុំយករូបមួយណាដែលតកតងជាមួយនឹងយើងចង់ដាក់ឯណាឥឡូវយកមួយនេះចុះយើងឆ្កឹតចុច insert មកហើយវានឹងចូលមកកងក្នុងនេះយើងឥឡូវយើងរងចាំវាបន្តិចនេះឃើញទេនេះ 3D ឃើញទេអញ្ចឹងយើងអាចបើលបាននេះនៅក្នុង Word យើងនៅក្នុង Microsoft Word យើងនេះតើអ្នកទាំងគ្នាខ្ញុំចាប់បើកមើលមិញនឹងថាល្អមែនទេនេះអញ្ចឹង 3D នេះអញ្ចឹងយើងអាច insert រូប 3D ណាមួយទៀតក៏បានយើងអាច search បានណាយើងចង់បានរូបអីក៏បានដែរឧទាហរណ៍រូបយានអវកាសនេះនេះយានអវកាសអញ្ចឹងមានភពទីច្រើនវិញ្ញាណមានអីណានេះអញ្ចឹងនៅក្នុង Microsoft Office Word 2019នេះគឺអាប់ដេតស្អាតមែនទែនបាទស្អាតណាស់ឥឡូវខ្ញុំចូលមួយនេះចុះនឹងរូបក៏មួយនេះយកទាំងពីរក៏បានបាទយកតែមួយសិនមក insert អញ្ចឹង 3D គឺស្អាតមែនទែនណាអញ្ចឹងខ្ញុំសរសេរអ្នកទាំងអស់គ្នាថាបើសិនជាកុំព្យូទ័រយើងអាចដាក់បានអ្នកទាំងអស់គ្នាដាក់មកណានឹង 3D នេះគឺស្អាតមែនទែនបាទយើងអាចប្រើ 3D នេះបានរូប 3D នេះណាហើយដាក់ជាអីក៏បានប្រយលយ sorry ដូចស្អីកំពុង insert អញ្ចឹងវារៀងយូរបន្តិច insert ណាយើងរងចាំវាបន្តិចណារូបខ្លះដែល 3D វាតូចយើង insert មកវាចូលលឿនរូបខ្លះដល់ 3D វាធំ insert មករៀងយូរដល់នេះ 3D វាធំអញ្ចឹងពេល insert មកវារៀងយូរនេះគេនេះ 3D នេះគេតែបងប្អូនគ្នានេះយើងអាចបង្កើតវីដេអូនៅលើនឹងក៏បានដែរនេះព្រោះអីយើងចង់បានរូបអីក៏បានដែរនេះឃើញទេពវិលវិលមិនក៏បានដែរចង់បរិយរួមក៏បានដែរគេហ្នឹងសាច់ 3D គេនេះយើងវិលមកជុំក៏បានដែរគេឃើញទេបងប្អូន 3D លើ Word ដែរអត់មាននៅលើអីទេនេះ 3D រូប 3D គេចង់បើសិនអ្នកទាំងអស់គ្នាចង់បានរូប 3D នេះអាចយកពីនេះទៅក៏បានដែរនេះស្អាតមែនទែនហ្នឹងអលីសារ៉េវាស្អាតមកតែមិនឃើញមិញដែររូប 3D គឺស្អាតមែនទែនអញ្ចឹងអ្នកទាំងអស់គ្នាអាចមើលលើនឹងមកហើយអ្នកណាអាច search បានណា search នៅលើនឹងក៏បានដែរ search ចង់បាន 3D ក៏បានដែរឃើញច្រើនណារូបច្រើនមានរូបទីរូបអាវមានរូបក្លឹកឈើរូបយន្តហោះនៅរូបបាល់យករូបបាល់មកទៀតតុង spot ទេឃើញនេះបាល់យកបាល់ក៏បាន
ណែអាឡូតោះតាខ្ញុំយកអាវចុះអ៊ីនសឺតអញ្ចឹងលោមែនទេណាហ្នឹងហើយអឺអញ្ចឹងអ្នកទាំងអស់គ្នាដែលថាចង់យករូបគូនេះយើងអាចយកលើនឹងក៏បានដែរណាហ្នឹងហើយយករូប 3D នេះទៅក៏បានដែរស្អាតមែនទេណាហើយ Word 2019នេះគឺវាមានអ្វីដែលថ្មីថ្មីច្រើននេះអូខេអា 3D គេអាវគេណែតែអ្នកទាំងអស់គ្នាមើលលោមែនទេនេះមើលណែត្រឡប់បានកៅនិយាយទៅ 3D យើងត្រឡប់មិនក៏បានដែរនេះ 3D លើណែអីនេះនេះហ្នឹងគេលោយគេទៅស្អាតទៅវិញយករូបនេះធ្វើណាស្អាតស្អាតហើយរូបដៃរុសើនេះ animal ឬមើល animal នេះទាំងកុំព្យូទ័រយើងរៀងលឿនតិចបានបើក 3D នឹងចេញនេះគោមានអីនេះមានដៃរុសើចាំមក insert ដៃរុសើមកណាអញ្ចឹងរូប 3D សិតតែលយលយចឹងអ្នកទាំងអស់គ្នាអាចណែដាក់រូប 3D នេះនៅលើកុំព្យូទ័ររបស់យើងក៏បានឬអីក៏បានណាព្រោះអីវាស្អាតណាហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាអាចយករូបនឹងមកដាក់បាន search អីក៏បានដែរណា search អីក៏បានដែរប៉ុន្តែតាមកុំព្យូទ័រយើងនឹងវាភ្ជាប់អ៊ីនធឺណិតផងពេលយើង search ណាព្រោះអីវាដើររៀងធំដែរអមុន 3D ដែរប៉ុន្តែវាអត់សូវស្អាតតែមកឃើញនៅក្នុងនេះ 3D នេះគឺស្អាតក្រិននេះ CD 3D នេះណាយើងអាចពវិលវាបាននេះណាលយបងនេះអូខេអរគុណច្រើនអ្នកទាំងអស់គ្នាគឺខ្ញុំមានតែប៉ុណ្ណឹងទេណាអត់មានអីច្រើនទេដោយសារតែនេះគឺជា Microsoft Office អញ្ចឹងទៅខ្ញុំគ្រាន់តែបង្ហាញតិចតិចណាដើម្បីអ្នកទាំងអស់គ្នាបានដឹងអូខេអរគុណច្រើនជួបគ្នាជាមួយខ្ញុំបានវីដេអូក្រោយទៀតបាយបាយ